ជូនចំពោះបងប្អូនខ្មែរយើងនៅបារាំងសាក់បញ្ចេញមតិម្នាក់មួយម្នាក់មួយបងប្អូនតើមូលហេតុអ្វីបានជាមិនថាពេលថ្មីថ្មីដែលគេប្ររពជ័យជំនះ PSG ឈ្នះ Inter Milan ណា Ligue des Champions ជាប្រវត្តិសាស្ត្រដែល PSG បានពៀនក៏ដូចជាក្នុងស្រុកបារាំងលើកទី2 Ligue Champions បាន12ដងឯងតាមខ្ញុំដឹងអញ្ចឹងគេប្ររពកុំថាឡើយថាគេប្ររពជ័យជំនះរបស់ PSG សំបីតែរឿងរ៉ាវស្អីក៏ដោយឲ្យតែមានព្រឹត្តិការណ៍បាតកម្មនេះបាតកម្មនោះគឺសុទ្ធតែមានក្រុមក្មេងទំនើងចេញមកដើម្បីកេងចំណេញលើព្រឹត្តិការណ៍វាយហាងទំនិញវាយឡានដុតឡានសំបីតែឡានពេទ្យបងប្អូនសំបីតែឡានពេទ្យឡានប៉ុមព្យេដែលគ្នាកំពុងបលុតអគិភ័យក៏វាទៅដដើមរំខានគេវាយឡានគេធុងសំរាមអាកន្លែងឈប់ឡានក្រុងឡានក្រុងអទេសភ្លើងកញ្ចក់ឡានកញ្ចក់អីហាងទំនិញគឺវាវាយទាំងអស់គឺវាវាយទាំងអស់ស្អីគេវាវាយដែរតើបងប្អូនគិតថាពីមូលហេតុអីបងប្អូនកាលពី98 98បារាំងលើកលើកពានណាលើកលើកពាន World Cup ណាខ្ញុំផ្សារព័ត៌មានហ្នឹងគឺអត់មានបញ្ហាអញ្ចឹងទេកាលពីដូចជា20ឆ្នាំអីជាងមុននោះគឺថាគេប្ររពជ័យជំនះសម្រាប់ជាតិរបស់គេប្រជាជនបារាំងអបអរសាទរចោះតាមផ្លូវលើកទងជាតិលើកទងជាតិបារាំងអបអរសាទរអត់មានបង្កបញ្ហាអញ្ចឹងទេក៏ប៉ុន្តែឥឡូវនេះជាង10ឆ្នាំមកនេះឲ្យតែមានព្រឹត្តិការណ៍អ្វីមួយគឺសុទ្ធតែមានក្មេងទំនើងចេញមកបង្កក់អុកលុកវាយឆក់ប្លន់គេវាធ្វើឲ្យបានតាមចិត្តបងប្អូនវាចង់លួចចង់ឆក់ចង់ប្លន់ធ្វើឲ្យបានដល់របៀបប្រមូលអ្វីបានគឺប្រមូលហ្មងគឺវាមិនខ្វល់ច្បាប់ទៅលោកខ្វល់ទេមូលហេតុអ្វីបងប្អូនកំណត់របស់បងប្អូនរស់នៅប្រទេសបារាំងជាពិសេសទីក្រុងធំតើបងប្អូនមានកំណត់ថាពីមូលហេតុអ្វីតែខ្ញុំខ្ញុំដឹងក្នុងក្នុងចិត្តខ្ញុំដឹងក្នុងចិត្តតែខ្ញុំមិនអាចនិយាយបានទេអត់អាចនិយាយបានទេរឿងនេះពីព្រោះរឿងនេះតែនិយាយចេញទៅមិនល្អទេវាធ្វើឲ្យមានការចោទប្រកាន់យើងថាយើងចេះយើងចោះគឺរឿងក្តៅខ្ញុំមិននិយាយទេណាទោះឲ្យបងប្អូនបញ្ចេញមតិអានឹងមិនអីទេការបញ្ចេញមតិក្នុងទូមិនអត់អីទេតែខ្ញុំនិយាយចំចំពេកអាចថាមិនល្អណាពីព្រោះសង្គមបារាំងសពថ្ងៃមិនមានសង្គមបារាំងកាលពី30ឆ្នាំមុនទេជាពិសេសបងប្អូននៅទីក្រុងធំៗដល់ដែរជាពិសេសនៅតំបន់ Ile-de-France Ile-de-France វាមានប៉ារីសបងយើប៉ារីសនេះតំបន់ខ្លះប៉ូលីសចូលអត់ចោះទេគឺដោយសារក្មេងទំនើងហ្នឹងឯងមូលហេតុអ្វីពិតប្រាកដតែខ្ញុំមើលឃើញមូលហេតុពិតប្រាកដព្រោះខ្ញុំនៅតំបន់ពួកហ្នឹងដែរនៅតំបន់ពួកហ្នឹងឯងប្រភពពួកហ្នឹងឯងខ្ញុំដឹងឃើញនឹងភ្នែកតែខ្ញុំមិនបាច់និយាយជាសាធារណៈទេណាបងប្អូននៅប្រទេសបារាំងបងប្អូនគិតយ៉ាងម៉េចប៉ុន្មានថ្ងៃនេះវាវាយសពបែបសពយ៉ាងយើងមិនអាចពោលពីពលនារួចទេបើនឹសដែលមានការចេះដឹងមានការចេះគិតក៏មិនអាចធ្វើដល់ថ្នាក់នឹងដែរឡានឡានពេទ្យអំប៊ូឡង់ប៉ុមព្យេវាវាយខ្ទេចប៉ុមព្យេនេះណាគឺជាឡានសង្គ្រោះជីអាយុជីវិតមនុស្សម៉ែឲ្យវាឈឺថ្កាត់ពេលយប់វាទេហាប៉ុមព្យេមកដឹកភ្លើងឆេះផ្ទះវាទេហាប៉ុមព្យេមកដឹកក៏ប៉ុន្តែវាវាយដល់ទាំងប៉ុមព្យេវាយទាំងអស់វាយទាំងអស់ថាកាសេទូវាដូចមនុស្សព្រៃគេហៅមនុស្សព្រៃសងបណ្ដាញសារព័ត៌មានគេហៅថាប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 ាហ្នឹងអាមនុស្សព្រៃវាអត់ចេះច្បាប់ទេធ្លាប់អត់ចេះក្រែងចិត្តរអាស្រុកទេទេស្អីគេក៏វាវាយបានវាវាយវាមិនខ្វល់ទេបើយើងធៀបភាពស្រុកយើងមនុស្សមនុស្សព្រៃមនុស្សព្រៃចងៀងចងាងគ្មានស្គាល់ច្បាប់ស្គាល់ទម្លាប់លួចឆក់ប្លន់កាប់ចាក់គ្មានដឹងក្បាលទៅបើនៅស្រុកយើងតែស្រុកបារាំងនេះខ្ញុំពិតជាហួសចិត្តណាស់ដែលបណ្ដោយឲ្យមានហេតុការណ៍អញ្ចឹងកើតឡើងប្រារព្ធជ័យជំនះសម្រាប់ប្រធានក្លឹប PSG ថាជ័យជំនះរបស់ PSG ថ្ងៃនេះគឺជាជ័យជំនះរបស់ប្រទេសបារាំងក៏ប៉ុន្តែខ្ញុំមើលឃើញថាវាមិនមែនជាជ័យជំនះរបស់ប្រទេសបារាំងទេបន្ទាប់ពីកែហេតុការណ៍នេះកើតឡើងណា ការជ័យជំនះរបស់ PSA គឺជាការបំផ្លាញប្រទេសបារាំងពីព្រោះអ្វីគឺវាវាយខ្ទេចណាព្រឹត្តិការណ៍អបអរសាទរជ័យនេះវាវាយខ្ទេចវាវាយទាំងវាយឆក់ប្លន់វិញហ្នឹងហាមិញខោអាទៅមើលមើលវាវាយយកអស់អាហ្នឹងហើយគឺជាការបំផ្លាញប្រទេសបារាំងមិនមែនជាជ័យជំនះប្រទេសបារាំងទេការអបអរសាទរអ្វីមួយជ័យជំនះអ្វីមួយមិនមែនជាការវាយបំផ្លាញឆក់ប្លន់របស់គេទេណាគេលើកទង់ជាតិបារាំងហើយបងប្អូនទៅមើលតាមបាតកម្មចុះតាមពួកអាក្មេងៗអាខ្លះកាន់ទង់ទៀនអានេះទង់ជាតិអានោះអត់មានទង់ជាតិបារាំងទេទង់ជាតិចម្រុះបានសេចក្តីថាសង្គមបារាំងថ្ងៃនេះកាន់តែធ្ងន់ទៅធ្ងន់ទៅហើយហើយខ្ញុំមើលឃើញនឹងភ្នែកខ្ញុំដឹងច្បាស់តែខ្ញុំមិនអាចនិយាយបានណាបងប្អូននៅបារាំងបងប្អូនគួរតែដឹងខ្លះថាបញ្ហាវាមកពីអីយើងតាមដានព័ត៌មានសាព័ត៌មានមើលឃើញនឹងភ្នែកបរិយាកាសក្នុងសង្គមយើងថ្ងៃយើងដឹងឃើញនឹងភ្នែកតែនិយាយនិយាយបាននិយាយបានទេនិយាយបានទេសូម្បីអ្នកនយោបាយក៏ដោយក៏ប្រយ័ត្នប្រយែងក្នុងការនិយាយដែរតែនិយាយខុសមួយម៉ាត់ហ្នឹងគឺគេរករឿងភ្លាមទាក់ទងនឹងបញ្ហានេះគឺវាអបអរសាទរយ៉ាងម៉េចបើឯងចេញមកទាំងក្រុមទាំងក្រុមដើរឆក់ប្លន់ដើរលួចដើរវាយរបស់របរសូម្បីតែឡានពេទ្យតែដឹកម៉ែឲ្យឯងឈឺយកទៅពេទ្យទាំងយប់ក៏វាវាយដែរមន្ទីរពេទ្យក៏វាវាយស្អីវាវាយវាវាយយកខ្ទេចវាហួសហេតុពេកហ្នឹងបងប្អូនណាត្រឹមដុតពូបែលដុតធុងតារាតាមផ្លូវអីវាមិនទៅអីណានេះវាយឡានពេទ្យឡានក្រុងផ្ទះភ្លើងស្អីទៀតឡានទេចោលតាមផ្លូវដុតចោលខ្ទេចណាហាងតំណែងគេបាត់ទ្វារមិនទៅវាយយកអស់ជួនកាលវាវាយលេងអញ្ចឹងទៅវាមិនយកវាយវាយលេងអញ្ចឹងទៅហ៎វាបិទផ្លូវណាបិទផ្លូវ périphérique ផ្លូវគេឈើដំណើរសាធារណៈបិទផ្លូវគេហើយបើមានឡានណាជិះកាត់ហ៊ានតែកាផ្លេដាក់វាវាវាយឡានខ្ទេចខ្ញុំឃើញវីដេអូច្រើនខ្ញុំមានបោះដាក់ច្រើនពេកទេដាក់ច្រើនពេកប្រហែល Facebook វារត់រឿងមានឡានណាក៏គេបើកាត់ចំពួកវាណាវាកាក់ឡានគេទៅវាឡើងជួនលើឡានលោកក៏ត្រំពីលើឡានខ្ទេចហ្មងហើយវាយកញ្ចក់ឡានយកអីវាយយកទូរស័ព្ទយកអីយកលួចប្លន់ប្លន់កាត់ថាស្រស់ស្រស់ហ្មងអញ្ចឹងអាគួរអាសូរគួរអាណិតប្រទេសបារាំងប្រទេសបារាំងគឺជាប្រទេសទទួលរាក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 ទាអន្តរប្រវេសទទួលស្វាគមន៍ផ្ដល់អនាគតឲ្យអន្តរប្រវេសស្រាប់តែសប្ងៃបញ្ហាសប្ងៃនេះធ្វើឲ្យខូចមុខមកប្រទេសបារាំងគឺដោយសារអ្វីបងប្អូនចេញមតិរៀងៗខ្លួនខ្ញុំមិនហ៊ាននិយាយទេខ្ញុំមើលនឹងឃើញភ្នែករាល់ថ្ងៃខ្ញុំដឹងច្បាស់ណាមូលហេតុពិតប្រាកដដែលធ្វើឲ្យប្រទេសបារាំងធ្លាក់ដល់ឋាននេះគឺមកពីអីហើយខ្ញុំខ្លួនឯងក៏ខ្ញុំពេញចិត្តដែរចឹងមានប៉ុណ្ណឹងអរគុណច្រើនប្រយ័ត្នប្រយែងមែនទេបងប្អូនតើតាណាត្រៃឥឡូវមានមានករណីស្អប់ពើមជាតិសាសន៍ក៏ច្រើនគឺមួយថ្ងៃស្លាប់ជនជាតិអារ៉ាប់ម្នាក់ដោយសារបារាំងនោះខ្លួនឯងស្អប់ខ្លាំងពេកធន់នឹងទង្វើរបស់ពួកនឹងមិនបានពេកទាញកំភ្លើងបាញ់ពងពងទៅដោយសារពួកនឹងវាអុកលុកប្រភពគុណខ្លាំងពេកបារាំងបារាំងរត់ចោលទីក្រុងអស់ហើយចាំមានអរគុណច្រើនបញ្ចេញមតិយោបល់រៀងខ្លួនមើលថាមូលហេតុអ្វីបានជាប្រទេសបារាំងសប្ងៃនេះឲ្យតែមានព្រឹត្តិការណ៍បាតកម្មឬទីនេះនោះគឺតែតែដុតគេតែលួចតែឆក់តែប្លន់ពេញទៅនឹងមូលហេតុអ្វី